Hello សួស្តីអ្នកនរគ្នាជួបជាមួយខ្ញុំបាទកូឡូសាជាថ្មីថ្ងៃនេះខ្ញុំបាទមកធ្វើវីដេអូ reaction បទចម្រៀងដែលមានចំណងជើងថាស្រីអើយនាងស្រីដែលច្រៀងដោយជើមហើយនឹងលៀនបញ្ចមិបញ្ចនិតចាអញ្ចឹងកុំអោយខាត់ពេលវេលាយូរយើងស្ដាប់ទាំងអស់គ្នាតើវាមានរសជាតិយ៉ាងណាកុំភ្លេចទស្សនាទាំងអស់គ្នា Let's go. ហើយដល់ជើមឃើញស្រីយ៉ានិយាយទៅគឺជាលើកទី1ដែលខ្ញុំបានឃើញលៀនបញ្ចនិត fit ជាមួយតារាដ៏ល្បីម្នាក់ដែរនេះជើម ស្រីអើយនាងស្រីឃើញហើយបែតតីតើចង់ទៅណាស្រីអើយនាងស្រី វ៉ាវយើងអាចនិយាយបានថាវ៉ាវបទនេះយើងអាចនិយាយបានថាចាក់ពេលរដូវចូលឆ្នាំខ្មែរប្រពៃណីខ្មែរយើងខាងមុខហើយជាអាចតាក់ទាញចំណាប់អារម្មណ៍អ្នកចង់រាំដែរយ៉ាវ៉ាវ បបួនដាក់មកកេះនិយាយរឿងស្នេហាស្រីអើយនាងស្រីបើនៅទុំនេសុំធ្វើជាសង្សារចាប់ចិត្តចង់ក្បែរកំឡោះស្រុកខ្មែរចង់ថែជីវ៉ា ឃើញខ្ញុំពីចម្ងាយរមកស្មោះវិ វ៉ាវ The best bro លៀនបញ្ចនិតវ៉ាវចេញមកមួយមួយក៏អែមដែរបទគាត់យ៉ា I like. ទៅជីហត់បើសិនខ្ញុំមិនប្រកាន់ចាំមកនេះមកឲ្យដាក់មួយសតអនពឹកខ្លាំងមកមានក្រែទុកឲ្យអនចតមិនបាច់ទៅភ័យអីបេះដូងបងគឺមានចំណត់បងនេះមកពីឆ្ងាយបានជប់ឆោមឆានស្អាតអស់តោះរាងកាយដល់សលនមកមើលតែគ្មានចិនឡោះបើសិនអូននេះ យ៉ាងនិយាយបានថាតួស្រីក៏ស្អាតតួប្រុសក៏ស្អាតដូចគ្នាដែរវ៉ាវបទចម្រៀងមួយនេះមានអារម្មណ៍ថាទុកចាក់ពេលរំចូលឆ្នាំរដូវចូលចាំខ្មែរយើងក៏អាចមានអ្នករំដែរបទរំវងដែរណាយេ ក្រមុំសំនឹងបងនឹងកំឡោះបេះដូងបងនេះជាប់ឃុំយកក្រមុំមករំដោះ ចាំដូចជាចាំយូរហើយព្រះមកចាំងថ្លៃហើយកាលណាខ្ញុំដល់គូចាំថាចាំនេះសែនយូរបើសិនខ្ញុំដល់គូ និយាយទៅគឺតួស្រីស្អាតគ្រប់តួស្រីមកវ៉ាវ ប្រាប់ម៉ែឲ្យចូលស្ដីគូថាមិននៅឆ្ងាយទេពេលបានជួបនេះមេអារម្មណ៍មាននិស័យចំពេលដែលផុតឆ្នាំខ្មែរឃើញតែក្បួនដងហែទៅដល់មុខទាំងស្រី ហើយថត MV មួយនេះក៏ខ្ញុំចូលចិត្តដែរដោយសារតែថតនៅបែបអឺស្រុកស្រែដែរវាមានធម្មជាតិធម្មជាតិស្រុកស្រែយ៉ា ស្រីអើយនាងស្រីឃើញហើយបែតតីតើចង់ទៅណាស្រីអើយនាងស្រីបបួនដាក់មកកេះនិយាយរឿងស្នេហា ស្រីអើយស្រីចង់បបួលស្រីដាក់មកកេះនិយាយរឿងស្នេហាយ៉ាវ៉ាពេលខ្លះហើយយើងអាចនិយាយបានថាអស់តាមួយកេះពីរកេះអីនិយាយរឿងក្នុងចិត្តតែពីរនាក់បានហើយយ៉ា ស្រីអើយនាងស្រីបើនៅទុំនេសុំធ្វើជាសង្សារចាប់ចិត្តចង់ក្បែរកំឡោះស្រុកខ្មែរចង់ថែជីវ៉ា សម្រងអូនស្អាតដាច់គេតើមាសមីកូនចៅអ្នកណាចាប់ចិត្តចង់ជាប់និស័យចង់កាន់ដៃអូនធ្វើជាសង្សារកូនឆ្នាំនេះចូលដណ្ដឹងស្រីតាមប្រពៃណីបុប្រគល់ផ្កាស្លា វ៉ាវ បានតែរូបអូនជាគូតែបើគិតយូរតិចប្រយ័ត្នឯកា វ៉ាវចឹងវីដេអូមែនតែប្រេះកុំភ្លេចជួបគ្នានៅវីដេអូក្រោយទាំងអស់គ្នាបាយបាយ។